ថ្ងៃនេះតាសាប៉រ៉ាំងក៏ឃើញគេលក់មកកាក់ល្អល្អគិតថាឃើញដល់បុកមកកាក់ថៃឆាដល់តែឆ្ងាញ់មកទៀតហើយបងប្អូនជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបថ្មីមួយទៀតឲ្យជាម្ហូបខ្លែមវិញម្ដងតោះបងប្អូនស្ត្រីមេផ្ទះកុំភ្លេចធ្វើម្ហូបខ្លែមផ្គប់ចិត្តស្វាមីណាដល់តែប្ដីពេញចិត្តតែម្ដងខៃលូក៏សវ័យចិត្តក៏ទិញកណ្ដោ14 Pro Max ឲ្យចា៎នាងខ្ញុំនិយាយលេងទេ តែបងបងប្អូនស្ត្រីមេផ្ទះបានកដោពីស្វាមិនមែនណាកុំភ្លេចខមមិនប្រាប់នាងខ្ញុំមេអ្នកមួយផងឥឡូវយើងទៅមើលពីវិធីធ្វើទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមកាក់ចំនួន4ផ្លែហើយយើងចិត្តសមោវិចេញបន្ទាប់មកយើងឈូសវាជាដសាយដសាយបែបនេះសម្រាប់មកាក់ថ្ងៃនេះដែរគឺហៀងធំធំដែរបងបងអូនចា៎ pentop pek bong bon chouh makak ruich roal os hai <laughs> yeung te riep cham bong kee kriem chmuoy nang trei chaa veing mdaong samrab bong kee kriem nang trei chaa bong bon aich dak tam chnaong chnao chit man samrab ning khnyom ning khnyom prae bong kee kriem chnoun 2 saphibai trei chaa 3 saphibai hai ning khnyom yok vea te roling os chngoy san mun ning yeung yok vea te bok chmuoy nang makak chaa daem bai oy bong kee kriem chmuoy nang thai chaa nang vee mieng klan chngoy ha bong bon chaa ចឹងឥឡូវយើងអលេងវាប្រហែលជា3ទៅ4នាទីសិនទៅគឺរុញរាល់ជាការស្រាច់តែម្ដងឥឡូវគឺបានរុញរាល់ហើយយើងយកត្រីឆ្អើរជាមួយនឹងបង្កាក្រៀមនឹងទៅបុកតែម្ដងឥឡូវនឹងខ្ញុំចាក់បង្កាក្រៀមជាមួយនឹងត្រីឆ្អើរចូលទៅក្នុងតបាររបស់យើងតែម្ដងដើម្បីបុកវាចា៎ ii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  បន្តមកនេះខ្ញុំបន្ថែមជាមួយនឹងខ្ទឹមក្ហមពីរដុំយើងកាត់វាជាដុំតូចៗចា៎ហើយខ្ទឹមសនេះខ្ញុំប្រើចំនួន4កំពិសចា៎ដាក់ចូលជាមួយនឹងខ្ទឹមក្ហមតែម្ដងទៅហើយយើងបុកខ្ទឹមសនិងខ្ទឹមក្ហមឲ្យរៀងបែកបន្តិចទៅពេលដែលឃើញខ្ទឹមសនិងខ្ទឹមក្ហមរៀងបែកបន្តិចហើយនឹងខ្ញុំដាក់កប៉ិចូលចំនួនកន្លះសបីបី ចា៎សម្រាប់បងប្អូនចង់ធ្វើតិចឬក៏ច្រើនបងប្អូនអាចលៃលកតាមនឹងបានហើយនឹងខ្ញុំប្រើប៊ីចេងធម្មជាតិចា៎ប៊ីចេងបន្លែបន្តិចស្កោចំនួនមួយសុភ័យហើយយើងបុកបញ្ចូលគ្នាឲ្យបានសប់ល្អទៅពេលយើងបុកគ្រឿងសមបញ្ចូលគ្នាបានសប់ល្អហើយហើយយើងដាក់មកកាក់ចូលតែម្ដង ចាយើងដាក់មកកាក់ចូលបន្តិចបន្តិចអញ្ចឹងទៅហើយយើងបុកវាណាចាតែអធរការបុកវាម៉ត់ពេកគេបងប្អូនចាទុកឲ្យវានៅទស័យទស័យខ្លះទៅយើងញាំទៅឆ្ងាញ់ចាយើងខំតែបុកគ្រឿងសមឲ្យចុកគ្នាបានល្អអញ្ចឹងណាចាបន្ទាប់មកបងប្អូនកោវាបញ្ចូលគ្នាឲ្យបានសប់ល្អទៅចា នឹងហើយយើងកោខាងក្រមឲ្យឡើងមកលឿនតិចទៅដើម្បីឲ្យគ្រុំសំរបស់យើងនឹងសប់ជាមួយនឹងមកកបានល្អតែបងប្អូនគ្រុំសំអត់តាន់អស់ហੈណាជាចុងក្រោយនឹងខ្ញុំនៅបន្ថែមទឹកត្រីមួយសុភ័យបាយទៀតឲ្យបងប្អូនអាចភ្លក់មើលទៅតាមចំណងចំណោចិត្តរបស់បងប្អូនចា៎តាមបងប្អូនជាចិត្តប្រៃឬក៏ជាចិត្តផ្អែមបងប្អូនអាចបន្ថែមបន្ថយតាមនឹងបានសម្រាប់នឹងខ្ញុំប៉ុណ្ណឹងគឺលមមឆ្ងាញ់ហើយចា៎ ចាពេលដែលយើងច្បល់វាសប់ល្អហើយយើងខ្ញុំបន្ថែមជាមួយនឹងទឹកត្រីមួយសភាពបាយទៀតដើម្បីឲ្យបុកមកក្តថៃឆ្អើររបស់នឹងខ្ញុំកាន់តែមានរសជាតិឆ្ងាញ់មុននឹងដោះដាក់ចានបងប្អូនត្រូវដាក់ជីមងនិងជីអង្កាមសិនឲ្យច្បល់ចុះគ្នាឲ្យសប់ល្អយើងអាចបុកជីទេចាយើងគ្រាន់តែច្បល់ជីហ្នឹងឲ្យសប់ល្អជាមួយនឹងមកតែប៉ុណ្ណោះ ឥឡូវនេះខ្ញុំដោះវាដាក់ចានតែម្ដងសម្រាប់ប្រទេសនេះខ្ញុំអត់បុកចូលជាមួយនឹងសដាយគួរទេដោយសារតែមានបងប្អូនខ្លះគាត់ជួយចិត្តហៅឬក៏មិនជួយចិត្តហៅអញ្ចឹងនេះខ្ញុំចិត្តប្រទេសដាក់ពីលើវិញចាដើម្បីកុំឲ្យវាហល់ខ្លាំងពេកហើយយើងបន្ថែមជាមួយនឹងសដាយដីបន្តិចទៅកាន់តែមានរសជាតិឆ្ងាញ់តែម្ដងចា ឥឡូវបុកមកកាក់ថៃឆ្អៅរបស់នាងខ្ញុំគឺបានរួចរាល់ហើយគឺថាតំណងមែនតើបងប្អូនអញ្ចឹងបងប្អូនកុំភ្លេចស្អាតរបស់ធ្វើញ៉ាំទាំងអស់គ្នាណាគឺថាឆ្ងាញ់ជាប់ចិត្តតែម្ដងអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំពីដើមរហូតដល់ចប់តែបងប្អូនកុំភ្លេចកែបើចុចចិត្តវីដេអូនេះសូមជួយ like page និងជួយ share ចែករំលែកឲ្យនាងខ្ញុំម្នាក់មួយផងដើម្បីទៅទៅបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃអញ្ចឹងនាងខ្ញុំសូមអរគុណសូមជម្រាបលាជួប